ព្រះជាយាកែវមនីដែលជាព្រះជាយាទី1របស់អ្នកអង្គម្ចាស់នោះមិនត្រឹមតែប្រើកលល្បិចដ៏ខ្មៅក្រខ្វក់ប្លន់យកបុត្រីភ្លោះរបស់ព្រះជាយាកំពុំច័ន្ទដែលជាព្រះជាយាទី3របស់អ្នកអង្គម្ចាស់នោះប៉ុណ្ណោះទេថែមទាំងបានធ្វើទុកទោសដល់ព្រះជាយាក្រពុំច័ន្ទរហូតស្ទើរតែខ្សែប្រជញ្ញថែមទៀតផងដោយមានការចូលរួមគំនិតពីលោកគ្រូពេទ្យវិជ័យទេវតាដែលជាលោកគ្រូពេទ្យប្រកបទៅដោយពឹសពុលគ្មានគូប្រៀបលុះដល់ពេលដែលព្រះបុត្រីទាំងទ្វេរបស់ព្រះជាយាក្រពុំច័ន្ទពេញរូបរាងនោះព្រះជាយាកែវមនីក៏បានសម្រេចព្រះទ័យឲ្យព្រះនាងទាំងពីរចូលរួមប្រកួតប្រជែងដើម្បីដណ្ដើមតំណែងជាតួឯកអប្សរាប្រចាំព្រះនគរទាំងព្រះជាយាកែវមនីក្តីទាំងព្រះនាងអំពើមាសដែលជាបុត្រីច្បងក្តីគឺមានមហិច្ឆតាចង់ក្តាប់តំណែងជាតួឯកអប្សរាប្រចាំព្រះនគរនេះផ្ទាល់តែម្ដងហេតុដូច្នេះហើយទើបបានជាព្រះជាយាកែវមនីជារឿយតែងតែមានបន្ទូលស្នើសុំអ្នកអង្គម្ចាស់នុនដើម្បីឲ្យអ្នកអង្គម្ចាស់នុនធ្វើអន្តរាគមន៍ធ្វើយ៉ាងណាដើម្បីឲ្យព្រះនាងអំពើមាសដែលជាបុត្រីច្បងនោះទទួលបាននៅតំណែងជាតួឯកអប្សរាប្រចាំព្រះនគរប៉ុន្តែជារៀងរាល់លើកនៅពេលដែលព្រះជាយាកែវមនីលើករឿងនេះមកទូលទ្រង់ព្រះអ្នកអង្គម្ចាស់នុនតែងតែប្រកែកបដិសេធដាច់អហង្ការមិនអាចធ្វើរឿងដូច្នេះបាននោះឡើយពីព្រោះអ្នកអង្គម្ចាស់នុនឈរនៅលើព្រះតីយុត្តិធម៌ចំពោះបេក្ខវិស្ខនារីទាំងអស់ដែលបានចូលរួមនៅក្នុងការប្រកួតប្រជែងដោយទ្រង់យល់ឃើញថាអ្នកណាមានសមត្ថភាពមានទេពកោសល្យគឺជាអ្នកទទួលជ័យជំនះដាច់ខាតទ្រង់មិនអាចប្រើនៅអំណាចរបស់ទ្រង់នៅក្នុងនាមជាអ្នកអង្គម្ចាស់ក៏ដូចជានៅក្នុងនាមជាអ្នករៀបចំកម្មវិធីប្រកួតប្រជែងនេះហើយយកតួនាទីនិងតំណែងនេះទៅបង្គាប់បញ្ជាអ្នកដែលនៅក្រោមអំណាចរបស់ទ្រង់ឲ្យធ្វើរឿងដ៏អយុត្តិធម៌បែបនេះបាននោះឡើយព្រះជាយាកែវមនីដោយអស់តម្រេះនៅក្នុងការបញ្ចុះបញ្ចូលអ្នកអង្គម្ចាស់នុនហើយនោះព្រះជាយាក៏បានយាងទៅជួបអ្នកគ្រូបង្ហាត់របាំដោយផ្ទាល់តែម្ដងព្រះជាយាកែវមនីក៏បានមានព្រះបន្ទូលទៅកាន់អ្នកគ្រូបង្ហាត់របាំដោយឥតមានការលាក់លៀមថាគោលបំណងដែលទ្រង់មកជួបអ្នកគ្រូនៅក្នុងពេលនេះគឺស្នើសុំឲ្យអ្នកគ្រូធ្វើយ៉ាងណាជួយឲ្យព្រះបុត្រីព្រះនាងអំពើមាសទទួលបាននៅជោគជ័យគ្រងនៅតំណែងជាតួឯកអប្សរាប្រចាំព្រះនគរនេះផ្ទាល់តែម្ដងបាទហើយប្រសិនបើអ្នកគ្រូបង្ហាត់របាំអាចធ្វើរឿងនេះបានសម្រេចនោះព្រះជាយាកែវមនីនឹងប្រទាននៅរង្វាន់ដ៏ច្រើនទៅតាមការចង់បានរបស់អ្នកគ្រូបង្ហាត់របាំបាទសំណើរបស់ព្រះជាយាកែវមនីដូច្នេះបានសាងនូវភាពភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅក្នុងចិត្តរបស់អ្នកគ្រូបង្ហាត់របាំយើងអ្នកគ្រូរបាំយើងបានឆ្លើយតបទៅកាន់ព្រះជាយាកែវមនីដោយពុំចាំបាច់ប្រើពេលគិតយូរបាទដូច្នេះសូមប្រិយមិត្តទាំងអស់បាទសាកល្បងទស្សន៍ទាយទៅមើលបានថាតើអ្នកគ្រូបង្ហាត់របាំរូបនេះព្រមទទួលតាមសំណើរបស់ព្រះជាយាកែវមនីដែរឬទេប្រសិនបើអ្នកគ្រូបង្ហាត់របាំយើងព្រមទទួលតាមសំណើរបស់ព្រះជាយាកែវមនីនោះគឺប្រកាសជាបាននៅមាសពេជ្រយ៉ាងច្រើនពីប្រជាយាក៏ប៉ុន្តែប្រសិនបើអ្នកគ្រូបង្ហាត់របាំរូបនេះបដិសេធវិញនោះបាទគឺនឹងខាតលៀបមួយយ៉ាងធំដែលអ្នកគ្រូបង្ហាត់របាំពុំធ្លាប់បានស្គាល់ពីមុនមកបាទដោយផ្អែកតាមរយៈឈុតឆាកនៅក្នុងរូបថតនេះបាទតើប្រិយមិត្តទាំងអស់អាចប៉ាន់ស្មានបានទេថាតើអ្នកគ្រូយើងបាទព្រមទទួលតាមការស្នើសុំរបស់ប្រជាយាកែវមនីឬក៏អត់នោះបាទពីព្រោះមើលទឹកមុខរបស់អ្នកគ្រូបាទគឺហាក់បីដូចជាមានភាពរីករាយណាស់បាទនៅពេលដែលបានជួបជាមួយនឹងប្រជាយាកែវមនីតើរូបភាពនេះពិតជាអាចឆ្លុះបញ្ចាំងអំពីទឹកចិត្តពិតប្រាកដរបស់អ្នកគ្រូរបាំរូបនេះដែរឬក៏យ៉ាងណានោះបាទសូមប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់បាទរងចាំតាមដានទស្សនារឿងអប្សរាមហាអង្គរដែលនឹងមានការចាក់ផ្សាយនៅពេលខាងមុខបាទពីព្រោះឥឡូវនេះបាទរឿងអប្សរាមហាអង្គរកំពុងតែត្រូវបានធ្វើការសម្រុកថតយ៉ាងខ្លាំងធ្វើយ៉ាងម៉េចដើម្បីឲ្យឆាប់ចប់បាទដើម្បីបានចាក់ផ្សាយបំរើអារម្មណ៍ប្រិយមិត្តពុកម៉ែបងប្អូនបានទស្សនាកំសាន្តបាទសម្រាប់ពេលនេះបាទសូមអរគុណបាទសូមជូនពរពុកម៉ែបងប្អូនកូនក្មួយទាំងអស់ជួបប្រទះតែពុទ្ធពរទាំង4ប្រការកុំអីឃ្លៀងឃ្លាតឡើយបាទសូមអរគុណសូមជម្រាបលាបាទ